គ្មានណាមានលេសាឆ្នោតទេបងប្អូនណាចាំពាក្យខ្ញុំគ្មានណាមានលេសាឆ្នោតទេតែបើថាយើងចង់លេងសប្បាយលេងបានបងប្អូនលេងបានតែលេងដោយលក្ខណៈទទួលខុសត្រូវកុំលេងលោភណាបងប្អូនដូចខ្ញុំតែនិយាយប្រាប់ចឹងកុំលោភលន់ខ្ញុំបើតែខ្ញុំចាក់ដែរប៉ុន្តែខ្ញុំមិនមែនថាចាក់ជាប្រចាំរាល់ថ្ងៃបងប្អូនខ្ញុំមើលដែរណារាល់ថ្ងៃខ្ញុំលេងបានត្រឹម5000ចាក់5 5000អូខ្ទង់មានខុសមានត្រូវមើលតែខុសញឹកខ្ញុំអស់អារម្មណ៍ដែរណាបងប្អូនដាក់ស៊ីដាក់ស៊ីអស់អារម្មណ៍ដែរនឹងថយសម្រាប់សិនសម្រាប់តែចោលឲ្យចេញឲ្យចេញទៅខ្វល់ទេអត់ស្ដាយលេខអត់ស្ដាយលុយទេអាក៏លាថាព្រឹកស្ដាយលេខល្ងាចស្ដាយលុយដែរបងប្អូនចាក់ស្ដាយដល់លេខនេះចាក់ទៅចេះចាក់ចេះចេះដល់ពេលចេញមកស៊ីខ្ទេចតាំងស្ដាយលុយអើយលុយរមកពិបាកចាក់ឲ្យឆ្នោតស៊ីអស់លេងអញ្ចឹងណាបងប្អូនអញ្ចឹងមិនថាព្រឹកស្ដាយលេខល្ងាចស្ដាយលុយអញ្ចឹងឲ្យលេងដូចចាំតាពាក្យខ្ញុំម៉ាត់ទេថាកុំឲ្យលោភកុំលេងលោភណាលេងតាមសមត្ថភាពយើងមាន5000យើងចាក់3000ទុក2000ហូបបបរ2000ក៏អត់លក់ទៀតដែរបតែ30 40ដូចខ្ញុំអាចលក់2000នៅបញ្ចប់អី2000អាចលក់តាមផ្សារមានតែ5000ឡើង2000ណាគេជ្រក់ឲ្យថាបើយើងមាន5000បើយើងនៅស្រុកស្រែយើងលេងទៅ3000ទុក2000បាទអីក៏អស់អាហ្នឹងទៅក៏បានព្រឹកឡើងបាននំបញ្ចុកមួយថង់ណាមួយចានដែរគាត់ទប់ពោះទៀតក៏មាន5000លេងឲ្យអស់5000ហ្មងស្អែកឡើងអត់លុយតាំងដើរជឿគេហូបដល់ម៉ោងចាក់ឆ្នោតទៀតដល់ឃើញចង់ទៀតតែខ្ចីគេទៀតអាហ្នឹងទៅហើយទៅហើយមិនយូរមិនឆាប់ទេចាក់ស្រុកឲ្យរត់ចោលស្រុកទៅធ្វើការនៅសៀមលួចរត់ពុនទៅធ្វើការដើម្បីដោះអំណុលគេហើយអាហ្នឹងព្រោះតែធ្វើនៅខ្មែរធ្វើកើនធ្វើណាកើតធ្វើធ្វើធ្វើនៅឃើញនៅម៉ោងចាក់ឆ្នោតដល់ខ្ចីចងការគេមកចាក់ទៀតអញ្ចឹងរត់តែវ៉ាន់កទៀតអញ្ចឹងមានទៅឆ្ងាយទៅឆ្ងាយទៅដល់សៀមនោះលេងទៀតតែធ្លាប់លេងធំហើយលេងទៀតលេងទៀតវ៉ាន់កឲ្យនោះទៀតនេះលេខយើងបងប្អូនណាអរគុណបងប្អូនបានទស្សនាពីដើមដល់ចប់ណាអរគុណច្រើនចឹងដាក់លេខសំខាន់បងប្អូនលេងនេះបានត្រូវទាំងអស់គ្នាយកទាំង2លេខទាំង3លេខឲ្យបានត្រូវបងប្អូននេះតម្រុយយើងបងប្អូនណាថ្ងៃទី15ខែ8ឆ្នាំ2026ស្អែកឆ្នោតចោលចេញបងប្អូនណាចង់បានលេខចាក់ឆាត់មកខ្ញុំកាលវិមុនស៊ីស្ដាយ0 9 6មក69លេខបបា69លេខមួយនិយាយតាំងបច្ចេកលេខឆ្នោតចោលដូចតែមិនឃើញចេញម្ដងទៀតអា69ហ្នឹង69 96ហ្នឹងដូចមិនដែលឃើញចេញបណ្ដោយហ្នឹងបងប្អូនដែលលេងតាមដានលេខឆ្នោតចោលដែលឃើញចេញអត់69ហ្នឹងដែលមានតែ68 67ដែលឃើញចេញដែរ61ក៏អត់ដែរបើ67ដែលឃើញចេញណា67 68 65 64 63 62 61ឃើញចេញអស់ហើយណាបាទ66 69នេះមិនដែលឃើញនិយាយទៅមកលេងឆ្នោតចោលហ្នឹងមិនដែលឃើញចេញដែលវាមកមកពេលហ្នឹងស៊ីស្អាតថ្ងៃហ្នឹងអាថ្ងៃហ្នឹងមកឆ្នោតចោលហើយមក4កន្លះមកឆ្នោតមកឆ្នោតយួនទៀត69ទៀតចេញដូចណាត់គ្នាអញ្ចឹងថ្ងៃហ្នឹងមើលស្អែកវាមកអីទៀតស្អែកដឹងឆ្នោតចោលចេញហ្នឹងខ្ញុំបានមើលវាមកថ្ងៃ16ចេញលើកថ្ងៃទៀតណាអរគុណច្រើនបងប្អូនណាជូនពរសំណងល្អហេងហេងទាំងអស់គ្នាបងប្អូនកុំភ្លេច share ផងបងប្អូនអរគុណច្រើនបាយបាយជំរាបលា។